ชีวธรรมจังหวัดสมกรบวัตมีนดอกพุ่งพัวโลบาลูกูทอมอัมเซนบระก็โดยชีวัตมีนโลบาคณะกรรมการเตียงบุญรูปเซนเตียดขยมบัตชมูเอ็มดาไลชีนุสต์บอปชีสถานซีโอชนำตีบุญจำนวนตีใบให้ปัจจุบันขยมบัตกำปองได้บ่งเป็นการเงินในขนมกรมหุ่นกรีนฟิลด์เอเจคชั่นโคเอลทีดีได้มีตุนตีชีจำนวนแก่ภายในประเทศบิสเนสเดเวลลอปเมนต์ผ่องได้ขนมอยากไปบุญชนำขนมเนียมชีนุสต์บอปชีสถานซีโอหนึ่งได้ขยมบัตก็ส่งทัวร์การดังก้นดอลลูกูทอมอัมเซนบระได้ชีทับนักบอปชีสถานซีโอได้บานบังการล้างดำใบช่วยนิสิตในขนมกาได้ดำร้องตื้อดำใบอ้อยบานคล้ายชีนิสิตปุกไก่เนี่ยดักนอนปุกไก่ก็โดยชีเนี่ยรกซีปุกไก่ผ่องได้ให้ขนมนังได้ก็ยมบัดส้มทวีการดังก้นดอปามะบอยมได้กดบานช่วยชมเชิงแตงภายในเฮรันวัฒโตแตงภายในเซมเซนเตียดได้มีดำไล่มันไอกัดไล่บานปีนี้ผ่องได้ก็มีการช่วยชมเชิงปีอมปูเมงผ่องได้ดำใบบานเชียนมดอลในขนมทั้งไงนี่ชีประตอบเทียบขยมบัดก็ส้มทวีการดังก้นดอซีโอกรุ๊ปដែលមាន CO Master Club នៅក្នុងនោះគឺជាស្ថាប័នដំបូងដែលខ្ញុំបានចាប់ផ្ដើមនៅក្នុងអាជីពការងារដែលជាពេលវេលាមួយដែលមិនអាចបំភ្លេចបានហើយក៏ពិតជាមានន័យមែនទែននៅក្នុងការដែលបានចូលរួមជាកសិកាម្នាក់នៅក្នុងស្ថាប័នដែលមានបេសកកម្មជួយកម្ពុជាឲ្យក្លាយជាប្រទេសអ្នកមានហើយក៏បានជួយម្ចាស់ជីវកម្មឲ្យពួកគាត់ក្លាយជាបំលែងពីលក្ខណៈគ្រួសារមកស្តង់ដារហើយបំលែងអាជីវកម្មគាត់ពីតូចទៅធំផងដែរអាជីវកម្មរបស់ខ្ញុំនៅថ្ងៃនេះគឺពាក់ព័ន្ធទៅនឹងការលក់អិតឈ្មោះ company របស់យើងគឺTK Modern Brick ដែលយើងហៅថាឥតសម័យថ្មីបុព្វហេតុនៃការមាននៅគំនិតអាជីវកម្មនេះឡើងមកគឺមានហេតុផល4ធំធំទី1គឺតកតងទៅនឹងកតាខ្លួនឯងខ្ញុំមានកោបំណងនៅក្នុងខ្លាយជាម្ចាស់អាជីវកម្មក៏ដូចជាអ្នករកស៊ីចិត្តរបស់ខ្ញុំបានសម្រេចចិត្តឈានចូលនៅក្នុងវិទ្យាស្ថាន CEO នេះផ្ទាល់ហើយកត្តាទី2គឺកត្តាគ្រួសារដោយសារតែបច្ចុប្បន្ននេះគឺប៉ាម៉ាក់របស់ខ្ញុំគាត់កំពុងតែ run business នឹងផ្ទាល់ហើយខ្ញុំក៏បានយកគំនិតអាជីវកម្មរបស់គាត់មកបំលែងផងដែរគំនិតអាជីវកម្មនេះយើងនឹង start ចាប់ពីឆ្នាំ2025រហូតដល់ឆ្នាំ2029យើងក៏ស្រឡាញ់ប្រទេសជាតិយើងដែរអញ្ចឹងចង់ចូលរួមនៅក្នុងសង្គមដើម្បីជួយទៅកាន់ជីវភាពរបស់ប្រជាជនរបស់យើងទាំងមូលហើយចុងក្រោយគេគឺតម្រូវការរបស់អតិជនអញ្ចឹងប្រកបណាស់ប្រជាជនយើងគឺនៅក្នុងគ្រួសារម្នាក់ៗគាត់ត្រូវការលំនៅឋានត្រូវការផ្ទះមួយដែលមានដែលចំណាយលុយសមរម្យក៏ដូចជាទទួលបានផ្ទះស្រស់ស្អាតដោយចំណាយពេលហើយនឹងថវិកាតិចផងដែរសូមធ្វើការដឹងគុណក៏ដូចជាអរគុណទៅដល់វិទ្យាស្ថាន CEO ម្ដងទៀតដែលបានផ្ដល់ឱកាសនៅក្នុងឲ្យខ្ញុំបានចូលរៀននៅក្នុងថ្នាក់បញ្ញាបត្រនៅក្នុងការគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិហើយបើសង្កេតមើលខ្លួនឯងបច្ចុប្បន្នពីហើយនឹងប្រៀបធៀបទៅកាន់ពីមុនវិញគឺអាចនិយាយបានថាភ្នែកយើងបើកភ្លឺជាងមុនឃើញថាកាលពីមុនមកគឺយើងនៅតែក្នុងដងរបស់យើងទេហើយបន្ទាប់ពីបានមានឱកាសនៅក្នុងការចូលសិក្សានៅក្នុងវិទ្យាស្ថាន CEO មកហើយយើងមានឱកាសនៅក្នុងបានការហាត់ការផ្ទាល់នៅក្នុងស្ថាប័ននៅក្នុងក្រុមហ៊ុនស្តង់ដារបន្ថែមទៀតធ្វើឲ្យសមត្ថភាពនៃការដឹកនាំការគ្រប់គ្រងខ្លួនឯងក៏ដូចជាចំណេះជំនាញរបស់យើងក៏កាន់តែមានការប្រសើរឡើងពីមួយកម្រិតទៅមួយកម្រិតហើយបន្តពីចប់ជាមួយសាលាគឺយើងមានគម្រោងនៅក្នុងការដែរបំពេញបន្ថែមនៅក្នុងការដែលអភិវឌ្ឍសមត្ថភាពរបស់យើងដើម្បីដឹកនាំជីវិតរបស់យើងឆ្ពោះទៅរកថ្ងៃខាងមុខដែលយើងពិតជាចង់ក្លាយជាអ្នកមានដើម្បីដូចទៅនឹងគោលដៅរបស់ជីស្ថានដែលបានដាក់ហើយដូចដែលមានការគិតការរៀនពេញមួយជីវិតគឺធ្វើឲ្យជីវិតរបស់យើងកាន់តែមានតម្លៃកាន់តែមានគុណភាពហើយអភិវឌ្ឍសមត្ថភាពខ្លួនឯងគឺយើងជួយគ្រួសារជួយស្ថាប័នក៏ដូចជាជួយសង្គមជាតិរបស់យើងទាំងមូលផងដែរលោកគ្រូ